Hello guys ថ្ងៃនេះខ្ញុំប្រាប់ថាតើនរណាគេជាម្ដាយរបស់ Luffy ម្ដាយរបស់ Luffy គឺជា Crocodile ហើយខ្ញុំដឹងថាម្ដាយរបស់ Luffy គឺជា Crocodile ហេតុផលគឺវាមាន2អ្នកគ្នាក៏លេចទៅមើលក្រុមរបស់ Dragon អ្នកគ្នាមានចាប់អារម្មណ៍តួអង្គម្នាក់មានឈ្មោះថា Ivankov អត់ Ivankov គាត់មានជំនាញអាចចាក់មនុស្សប្រុសខ្លាចជាមនុស្សស្រីបានហើយថែមទាំងចាក់អរម៉ូនធ្វើឲ្យយើងមានកម្លាំងនិងព្យាបាលពីជំងឺបានភ្លាមៗទៀតផងគាត់ណា Crocodile កាលមុនគាត់គឺជាស្រីហើយគាត់បានមានកូនជាមួយនឹង Dragon មួយគឺជា Luffy នឹងឯងហើយថ្ងៃមួយគាត់ចង់ចេញពីក្រុមអីចឹងទៅប៉ុន្តែក៏ខ្ញុំមិនដឹងថាគាត់ចេញទៅណានោះដែរបន្ទាប់មក Dragon ក៏បញ្ជាឲ្យ Ivankov ចាក់អរម៉ូនធ្វើឲ្យ Crocodile ប្រែជាត្រីទៅជាប្រុសហេតុផលទី2មិនបាន Dragon បញ្ជាឲ្យ Ivankov ចាក់អរម៉ូនធ្វើឲ្យ Crocodile ប្រែជាប្រុសហេតុផលទី2នោះគឺ Dragon ក៏បារម្ភទៅលើ Crocodile ខ្លាចគេដឹងថា Crocodile គឺជាប្រពន្ធរបស់គាត់បើគេដឹងថា Crocodile គឺជាប្រពន្ធរបស់ Dragon គេនឹងចាប់ Crocodile ឲ្យទៅពពួក Celestial Dragon ធ្វើជាទេសកលរបស់វាវីដេអូខ្ញុំមានតែប៉ុណ្្នឹងបើអ្នកគ្នាយល់ស្របតាមខ្ញុំកុំភ្លេច comment OK ម្នាក់មួយនិង like follow ឬ post ម្នាក់មួយផងវីដេអូក្រោយជួបគ្នាបាយ